មេរៀនទី16ព្រះយេស៊ូវលាងជើងឲ្យពួកសិស្សយូហានជំពូក13ខ1ដល់ខ17សូមអធិដ្ឋានចម្រៀងសូមច្រៀងចម្រៀងដែលមានលីងនៅក្នុងមេរៀនជា PDF ល្បែងកំសាន្តសម្ភារៈដែលត្រូវការក្រដាសជាមួយនឹងសញ្ញា O ឬសញ្ញា X សម្រាប់ឲ្យកុមារគ្រប់គ្នាពេលដែលកុមារដើរចូលមកសូមឲ្យក្រដាសដែលបានរៀបចំហើយដែលមានសញ្ញាទាំង O ឬ X ទៅពួកគេសូមពន្យល់ទៅកុមារដែលកាន់ក្រដាស O គឺជាអ្នកបម្រើហើយកុមារដែលកាន់ក្រដាស X ជាចៅហ្វាយនាយសូមឲ្យកុមារដែលជាចៅហ្វាយប្រាប់ទៅអ្នកបម្រើពីអ្វីដែលពួកគេត្រូវធ្វើឧទាហរណ៍សម្អាតព្រះវិហារយកទឹកឲ្យកាន់កាបូបឲ្យជាដើមឡាក់5នាទីក្រោយមកសូមផ្លាស់ប្ដូរតួនាទីរបស់ពួកគេដែលកុមារកាន់ក្រដាសអក្សរ O ទៅជាចៅហ្វាយហើយកុមារដែលកាន់ក្រដាសអក្សរ X ជាអ្នកបម្រើវិញម្ដងការណែនាំមេរៀនយើងត្រូវតែលេងល្បែងដែលយើងបានធ្វើជាអ្នកបម្រើផងនិងជាចៅហ្វាយផងបើសិនជាអាចជ្រើសរើសបានតើអ្នកចង់ធ្វើជាអ្វីជាអ្នកបម្រើឬជាចៅហ្វាយនាយខ្ញុំគិតថាយើងនឹងជ្រើសរើសយកធ្វើជាចៅហ្វាយនាយសូមច្រម៉ៃថាបើសិនជាអ្នកជាស្ដេចឬជាម្ចាស់ក្សត្រីនៃប្រទេសមួយតើមានអ្វីខ្លះដែលអ្នកចង់ធ្វើក្នុងនាមជាស្ដេចឬជាម្ចាស់ក្សត្រីនោះត្រូវហើយមានរឿងជាច្រើនដែលអ្នកអាចធ្វើបានប្រសិនបើអ្នកជាស្ដេចឬជាម្ចាស់ក្សត្រីអ្នកអាចរស់នៅក្នុងព្រះបរមរាជវាំងអ្នកអាចញ៉ាំអ្វីដែលអ្នកចង់ញ៉ាំក៏បានហើយអ្នកអាចធ្វើអ្វីដែលអ្នកចង់ធ្វើក៏បានអ្នកអាចស្លៀកសម្លៀកបំពាក់ថ្លៃៗអ្នកនឹងអាចទទួលបាននៅប្រដាប់ក្មេងលេងនិងឧបករណ៍ហ្គេមជាច្រើនដែលអ្នកចង់បានតើអ្នកនឹងបោះបង់មុខតំណែងជាស្ដេចឬជាម្ចាស់ក្សត្រីហើយក្លាយទៅជាជនក្រីក្រអនាថាបានដែរឬទេយើងទាំងអស់គ្នាដឹងថាអ្នកណាជាអ្នកបោះបង់ព្រះបល្ល័ង្កដើម្បីសង្គ្រោះយើងគ្រប់គ្នាតើម្នាក់នោះជានរណាគឺព្រះយេស៊ូវព្រះយេស៊ូវបានចាក់ចេញពីនគរឋានសួគ៌ហើយបានមករស់នៅជាបុរសក្រីក្រម្នាក់ហេតុអ្វីបានជាព្រះអង្គធ្វើដូច្នេះទ្រង់ធ្វើបែបនេះពីព្រោះព្រះអង្គស្រឡាញ់យើងរាល់គ្នាទ្រង់បានមករកយើងរាល់គ្នាដូចជាអ្នកបម្រើដែលស្លូតបូតតែមិនមែនជាចៅហ្វាយដ៏កាចសាហាវនោះទេសូមរៀនពីសាច់រឿងដែលបង្ហាញពីការបម្រើដ៏រាបទាបនិងស្លូតបូតរបស់ទ្រង់រឿងនៅក្នុងព្រះគម្ពីរបានប្រាប់យើងពីពេលវេលាដែលព្រះយេស៊ូវបានបម្រើដល់សិស្សរបស់ទ្រង់ដោយរាបទាបនៅក្នុងពេលនោះដោយផ្អែកទៅតាមព្រះគម្ពីរនៅពេលដែលមាននរណាម្នាក់មកលេងផ្ទះរបស់អ្នកបម្រើនឹងលាងជើងឲ្យភ្ញៀវពីព្រោះផ្លូវនៅជំនាន់នោះគឺពោរពេញទៅដោយធូលីពេលដែលព្រះយេស៊ូវនិងពួកសិស្សមកជួបជុំគ្នាដើម្បីបរិភោគអាហារដ៏ពិសេសដែលហៅថាបុណ្យរំលងគ្រប់គ្នាត្រូវតែលាងជើងជាមុនសិនប៉ុន្តែមិនមានអ្នកបម្រើណាមកលាងជើងឲ្យព្រះយេស៊ូវនិងពួកសិស្សនោះទេព្រះយេស៊ូវអាចប្រាប់សិស្សរបស់ទ្រង់ណាម្នាក់ឲ្យមកលាងជើងឲ្យទ្រង់ឬឲ្យទៅរកអ្នកបម្រើណាម្នាក់មកលាងជើងឲ្យទ្រង់ក៏បានប៉ុន្តែព្រះយេស៊ូវបានធ្វើឲ្យសិស្សរបស់ទ្រង់មានការភ្ញាក់ផ្អើលដោយទ្រង់បានយកកន្សែងមករុំលើសម្លៀកបំពាក់របស់ទ្រង់ហើយចាប់ផ្ដើមលាងជើងឲ្យសិស្សរបស់ទ្រង់ម្នាក់ម្ដងព្រះយេស៊ូវបានធ្វើអ្វីដែលការងាររបស់អ្នកបម្រើត្រូវធ្វើពេលដែលព្រះយេស៊ូវទៅដល់មុខពេត្រុសបាននិយាយថាអូអត់ទេព្រះយេស៊ូវទូលបង្គំមិនចង់ឲ្យទ្រង់លាងជើងឲ្យទូលបង្គំទេពេត្រុសដឹងថាព្រះយេស៊ូវជាអ្នកដែលអស្ចារ្យបំផុតក្នុងចំណោមពួកគេទាំងអស់ហើយមិនគួរឲ្យទ្រង់មកធ្វើការងារជាអ្នកបម្រើឡើយប៉ុន្តែព្រះយេស៊ូវមានបន្ទូលថានេះជារឿងសំខាន់ណាស់សម្រាប់ទ្រង់បន្ទាប់មកព្រះយេស៊ូវបានសួរទៅសិស្សរបស់ទ្រង់ថាតើអ្នកយល់ពីអ្វីដែលខ្ញុំបានធ្វើទេព្រះអង្គបានប្រាប់ពួកគេថាខ្ញុំធ្វើនេះដើម្បីបង្ហាញជាគំរូសម្រាប់ឲ្យអ្នកធ្វើតាមខ្ញុំអ្នកត្រូវតែក្លាយទៅជាអ្នកបម្រើនៅពេលដែលព្រះយេស៊ូវលាងជើងឲ្យពួកសិស្សទ្រង់បានបង្រៀនពួកគេថាទ្រង់យាងមកបម្រើមនុស្សហើយទ្រង់ចង់ឲ្យពួកគេបម្រើគ្នាទៅវិញទៅមកថ្ងៃនេះព្រះយេស៊ូវកំពុងមានបន្ទូលប្រាប់យើងទាំងអស់គ្នាឲ្យមានបេះដូងជាអ្នកបម្រើហើយមានឆន្ទៈក្នុងការបម្រើមនុស្សក្នុងជីវិតរបស់អ្នកដូចជាឪពុកម្ដាយបងប្អូនមិត្តភ័ក្តិគ្រូបង្រៀននិងអ្នកដទៃជាច្រើនទៀតតើអ្នកគិតថាអ្នកអាចមានចិត្តបម្រើដូចជាព្រះយេស៊ូវដែរឬទេសំណួរពិភាក្សា1តាមរយៈសាច់រឿងនេះតើអ្នកបម្រើត្រូវធ្វើអ្វីខ្លះពេលដែលមានភ្ញៀវមកលេងផ្ទះរបស់ពួកគេ2តើព្រះយេស៊ូវធ្វើអ្វីខ្លះនៅពេលគ្មានអ្នកបម្រើមកលាងជើងឲ្យពួកគេ3តើព្រះយេស៊ូវព្យាយាមបង្ហាញពីអ្វីដល់សិស្សរបស់ទ្រង់ដោយទ្រង់បានលាងជើងដូចជាអ្នកបម្រើ4តើ
អ្នកអាចបម្រើអ្នកដទៃនៅក្នុងជីវិតរបស់អ្នកដោយរបៀបណាខ្លះខគម្ពីរចងចាំព្រះគម្ពីរពេត្រុសខ្សែទី1ចំពុក4ខ10គឺដោយខំបម្រើគ្នាទៅវិញទៅមកតាមអំណោយទានដែលគ្រប់គ្នាបានទទួលមកទុកដូចជាអ្នកចែកចាយយ៉ាងល្អហត្ថកម្មអរគុណគ្រូគង្វាសម្ភារៈដែលត្រូវការឈើដោតការ៉េមក្រដាសពណ៌កន្ត្រៃជ័រកែវនិងប៊ិចវិធីមួយនៃការបម្រើនោះគឺការអរគុណដល់មនុស្សដែលបានបម្រើអ្នកហើយម្នាក់ដែលបម្រើយើងដោយចេញពីចិត្តនោះគឺគ្រូគង្វាលថ្ងៃនេះយើងនឹងធ្វើជាផ្កាហើយបិទនៅលើដងឈើការ៉េមកៃដើម្បីជូនដល់គ្រូគង្វាលរបស់យើងឲ្យក្រដាសពណ៌ទៅកុមារគ្រប់គ្នាសម្រាប់កុមារតូចៗពួកគេអាចយកបាតដៃរបស់ពួកគេដាក់លើក្រដាសគូសតាមគំរូដៃរបស់ពួកគេរួចកាត់តាមដានដៃនោះបន្ទាប់មកយកវាមកបិទនៅលើដងការ៉េមកៃនោះសម្រាប់ក្មេងធំពួកគេអាចកាត់ជារូបផ្កាហើយបិទវានៅលើដងការ៉េមនោះបានពេលដែលក្មេងៗជូនផ្កាទៅគ្រូគង្វាលពួកគេអាចប្រាប់គ្រូគង្វាលថាអរគុណលោកគ្រូអ្នកគ្រូដែលបានធ្វើជាគ្រូគង្វាលសម្រាប់យើងបើសិនជាអ្នកមានពេលវេលាថែមទៀតពួកគេក៏អាចធ្វើផ្កាទាំងនោះសម្រាប់ជាការអរគុណដល់ឪពុកម្ដាយរបស់ពួកគេបានផងដែរចម្រៀងសូមជ្រើសរើសចម្រៀងមួយបទខាងលើហើយច្រៀងជាមួយសិស្សសូមអធិដ្ឋានសូមអរគុណ